សួស្តីបងប្អូនឥឡូវនេះពួកយើងបានមកដល់កន្លែងលក់ផ្កាចាកន្លែងលក់ផ្កានៅប្រទេសជប៉ុនស្រស់ស្អាតមែនទែនអញ្ចឹងបងប្អូនអញ្ជើញមើលទាំងអស់គ្នាជាមួយនឹងនាងខ្ញុំみんなそうよね。あ、どういうこと？一つだけ買うよりもまとめて買うとお買い得。